ណាខ្លះដែលគាត់ស្គាល់បរិងនៅក្នុង background ខ្លះគាត់គឺមានឈ្មោះថា JB Always Fresh អាហ្នឹងឈ្មោះនៅក្នុង account TikTok គាត់ណាគាត់គឺជាតារា TikTok ហើយនឹងជាងកាត់សក់ល្បីមួយប្រចាំកាណាដាមិនថាតែកាណាដាសូម្បីអាមេរិកឌូបៃអីក៏គាត់ល្បីដែរគាត់ដើរកាត់សក់ឲ្យតារាហើយនឹងមានលំនាំជាច្រើនហើយថ្លៃខ្លួនគាត់ណាក៏កប់ប្រពកដែរអ្នកនរគ្នាក្នុងម្នាក់គឺគាត់កាត់សក់ឲ្យគឺគាត់គិត $1,000ហើយនេះគឺជា account TikTok របស់គាត់ណាអ្នកនរគ្នាដែលមានអ្នក follow រហូតដល់ 8.5 លានអ្នកដែល content របស់គាត់ភាគច្រើនហ្នឹងគឺគាត់ធ្វើពីពេលដែលគាត់ទៅកាត់សក់ឲ្យមានលំនាំអ្នកមានអ្នកមានហើយនឹងតារាភាគច្រើនណាសូម្បីតែ Jake Paul ណាអ្នកនរគ្នាក៏គាត់ធ្លាប់ទៅកាត់សក់ឲ្យដល់ផ្ទះដែរប៉ុន្តែពេលដែលទៅកាត់សក់ហ្នឹងគឺ Jake Paul បានឲ្យនាងការ៉ូលិកមួយទៅឲ្យគាត់ពេលដែលគាត់កាត់ហើយថ្លៃខ្លួនរបស់គាត់ណាហើយនៅមានអ្នកមានអ្នកមានច្រើនទៀតដែលគាត់ទៅកាត់សក់ឲ្យសូម្បីតែស្ថាយឌូបៃក៏គាត់ធ្លាប់ទៅកាត់សក់ឲ្យដែរហើយឥឡូវហ្នឹងខ្ញុំលើលៀងលៀងថា JB គឺគាត់មកខ្មែរដើម្បីកាត់សក់ឲ្យណាគេម្នាក់បងប្អូនអូនសាក់ទាញនៅក្នុងខមមិនលេងមើលថាអ្នកដែលត្រូវឲ្យគាត់កាត់សក់ឲ្យហ្នឹងគឺជាណាគេតោះឥឡូវយើងមកដឹងពីជីវប្រវត្តិធូររបស់ JB ទាំងអស់គ្នា JB Olive Fresh ឬក៏ឈ្មោះពេញរបស់គាត់គឺមានឈ្មោះថា Jamil Bustos ដែលគាត់គឺជាជនជាតិហ្វីលីពីនគាត់មកហួរនៅប្រទេសកាណាដាតាំងពីឆ្នាំ2007ជាមួយនឹងក្រុមគ្រួសាររបស់គាត់JB គឺគាត់ចេះកាត់សក់តាំងពីគាត់អាយុ14ឆ្នាំហើយគាត់ចូលចិត្តការកាត់សក់ហ្មងដោយសារគាត់ថាពេលដែលគាត់កាត់សក់ថ្មីគឺគាត់មានអារម្មណ៍ថា fresh and confident ហ្មងដែលគាត់ចង់ឲ្យអារម្មណ៍ហ្នឹងទៅអ្នកជុំវិញខ្លួនរបស់គាត់ជាហេតុដែលធ្វើឲ្យគាត់ហ្នឹងគឺសុំមិត្តភ័ក្តិរួមថ្នាក់របស់គាត់ហ្នឹងកាត់សក់ឲ្យគេប៉ុន្តែគឺអត់មានអ្នកគេព្រមជឿទុកចិត្តលើគាត់ឲ្យគាត់កាត់សក់ឲ្យទេបន្ទាប់មកគឺគាត់ចាប់ផ្ដើមទៅរៀនជាមួយនឹងម៉ូដសក់ប្លែកប្លែកម៉ូដសក់ដែលគាត់កាត់ខ្លួនឯងហ្នឹងលយលយចឹងទៅដែលធ្វើឲ្យយូរយូរទៅគឺមានមិត្តភ័ក្តិម្នាក់បានមកឲ្យគាត់កាត់សក់ឲ្យជឿទុកចិត្តគាត់ពេលដែលគាត់កាត់សក់ឲ្យម្នាក់ហ្នឹងស្អាតទៅក៏មានអ្នកតគ្នាទៀតមកដើម្បីឲ្យគាត់កាត់សក់ឲ្យជាជួរហ្មងរហូតដល់គាត់មានអាយុ15ឆ្នាំគឺ JB គឺគាត់បានចូលធ្វើការហាងកាត់សក់មួយកន្លែងពេលដែលគាត់ចូលធ្វើការហ្នឹងគឺគាត់ធ្វើការផងគាត់លួចរៀនចំណេះពីគេផងរហូតដល់ពេលគាត់រៀនថ្នាក់ទី11គឺពេលហ្នឹងកូវីដអ្នកនរគ្នាគឺគាត់បាននឹកឃើញបង្កើត TikTok ហើយគាត់បានថតវីដេអូនៅពេលដែលគាត់កាត់សក់ឲ្យតកែរបស់គាត់ពេលដែលតកែរបស់គាត់គេហ្នឹងហើយគាត់ផុសវីដេអូហ្នឹងគឺល្បីខ្លាំងមែនតើអ្នកនរគ្នាតែធ្វើឲ្យគេហ្នឹងចាប់ដើមស្គាល់ថា JB ហ្នឹងគឺជាអ្នកគេបន្ទាប់មកគាត់ក៏មានកំណត់ថាអូគាត់ចង់ទៅកាត់សក់ឲ្យអ្នកផ្សេងៗទៀតទៅដល់ផ្ទះគេអញ្ចឹងហើយគាត់ក៏មានកំណត់មួយថាគាត់នឹង reach out ទៅ millionaire ហើយនឹងតារាជាច្រើនដើម្បីទៅកាត់សក់ឲ្យគេដល់ផ្ទះដោះដូរជាមួយនឹងការថត TikTokតែពេលយូរយូរទៅគាត់ចាប់ដើមថតផងមកវីដេអូមកវីដេអូទៅយូរយូរហត់តែល្បីទៅក៏មានតារាហើយនឹងអ្នកមានជាច្រើនដែលតាក់ទងមកគាត់ដើម្បីឲ្យមកកាត់សក់ឲ្យគេដល់ផ្ទះមិនថាតាប្រទេសអាមេរិកអ្នកខ្ញុំសុំបីឌូបៃទៅដល់ឌូបៃក៏គាត់ហោះទៅកាត់សក់ឲ្យអ្នកមាននៅឌូបៃដែរដោយពេលដែលគាត់ទៅកាត់សក់ឲ្យគេម្ដងហ្នឹងគឺគាត់ឆាតពីគេចំនួន$1,000អ្នកនរគ្នាគាត់ទៅកាត់សក់ឯណា$1,000ហើយពេលខ្លះគឺគាត់អត់យកលុយទេប៉ុន្តែគេឲ្យដូចជាស្បែកជើងដូចជា Jake Paul អញ្ចឹងគឺឲ្យនាឡិការ៉ូលិចអីអញ្ចឹងគឺរបស់ថ្លៃថ្លៃជាច្រើនដោះដូរជាមួយនឹងការកាត់សក់ឲ្យគេពេលដែលខ្ញុំអានជីវប្រវត្តិរបស់គាត់ហ្នឹងគឺខ្ញុំចាប់អារម្មណ៍ត្រង់មួយគាត់និយាយថាតារាដែលគាត់ចង់កាត់សក់ឲ្យជាងគេហ្នឹងគឺ Manny Pacquiao ខ្ញុំគិតថាក្តីសម័យរបស់គាត់គឺចេញជារូបរាងហើយដោយសារកាលពីដើមខែ8គឺខ្ញុំបានឃើញគាត់ផុសជាមួយនឹង Manny នៅក្នុង Instagram account របស់គាត់ដើមខែ8ផុសមួយ BA Hanuman ដល់ពេលឥឡូវលឺលឺថាគាត់មកខ្មែរទៀតបងបងអូនសាក់ទីនៅក្នុងខមមិនលេងមើលថាគាត់នឹងកាត់សក់ឲ្យណាគេ